បាទសូមជម្រាបសួរថ្ងៃនេះខ្ញុំបានវិជ្ជាបណ្ឌិតសនសុំសូមលើកយកមកតាក់ទងទៅនឹងការលូតលាស់របស់ទារកនៅរយៈពេល2ខែណានៅពេលដែលគាត់ទារកមានអាយុ2ខែក្នុងផ្ទៃណាឬក៏8សប្តាហ៍តើគាត់មានការនិយាយរួមទៅទារកគាត់លូតលាស់ពីមួយសប្តាហ៍ទៅមួយសប្តាហ៍ហ្នឹងគាត់មានការប្រែប្រួលនឹងការរីកលូតលាស់លឿនណាក្នុងរយៈពេលហ្នឹងណាហើយគាត់ធំតិចម្ដងតិចម្ដងហើយក្នុងនាមយើងជាម្ដាយជាឪពុកដល់ទារកនៅក្នុងផ្ទៃហ្នឹងយើងពិតជាចង់ឆាប់ឲ្យឃើញទារកនៅក្នុងផ្ទៃហ្នឹងណាបាទការលូតលាស់កនៅសប្មើនៅ8សប្តាហ៍ឬមួយក៏រយៈពេល2ខែហ្នឹងទារកគាត់មានប្រវែង 2.7 សង់ទីម៉ែត្រហើយគាត់អាចធ្វើចលនានិងលូតលាស់នៅក្នុងពោះរបស់យើងហើយទារកគាត់មានតោងសុកគាត់មានទឹកភ្លោះហើយបេះដូងរបស់គាត់ដើរគ្រប់គ្រាន់នៅពេលនោះទារកមានការលូតលាស់ខ្លាំងមែនតែនគឺអវយវៈឬក៏សរីរាង្គដែលសំខាន់សំខាន់ហ្នឹងគឺបានកើតឡើងគ្រប់គ្រាន់អស់ហើយគ្រាន់តែនៅផ្នែកទូចទូចក៏អត់ទាន់មានគ្រប់គ្រាន់ទេបាទនៅពេលហ្នឹងម្រាមដៃនិងម្រាមជើងរបស់គាត់ចាប់ផ្ដើមចេញជាកពកពកជាម្រាម1ម្រាម2ម្រាម3ម្រាម4ម្រាម5អីចឹងណាបាទព្រោះថាមុននឹងខែទី2ហ្នឹងគាត់មានដៃមានជើងហើយប៉ុន្តែគាត់អត់ទាន់ចេញជាម្រាមចេញអីច្បាស់ដូចក្នុងខែទី2ទេហើយអំប្រយងហ្នឹងចាប់ដើមលេចរូបរាងដូចមនុស្សបន្តិចម្ដងបន្តិចម្ដងបបោមាត់ច្រមុះណាហើយនឹងប្រព័ន្ធផ្នែករបស់ទារកបានលេចរូបរាងឯទឹកភ្លោះក៏កើនឡើងដែរពេលហ្នឹងទឹកភ្លោះរបស់គាត់គឺមានចំណុះប្រហែលជា33មីលីលីត្រនៅក្នុងមួយសប្តាហ៍គាត់នឹងកើនឡើងប៉ុណ្ណឹងបាទហើយចំពោះម្ដាយវិញពេលហ្នឹងការឈឺដោះរបស់គាត់ហ្នឹងក៏នៅតែមានដែរប៉ុន្តែដោយសារអរម៉ូនបាទវាកើនឡើងហើយនៅក្នុងរយៈពេលហ្នឹងការអស់កម្លាំងល្វើយរបស់ស្ត្រីនឹងមានធ្ងន់មានខ្លាំងជាងធម្មតាដោយសារទារកគាត់ធំហើយការលូតលាស់នឹងគាត់ទាមទារនៅចំណីអាហារពីម្ដាយដែរហើយតាក់ទងទៅនឹងអរម៉ូនប្រូជេស្តេរ៉ូនបាទក៏ធ្វើឲ្យគាត់នឹងមានអារម្មណ៍អស់កម្លាំងដែរបាទដូច្នេះហើយអ្នកម្ដាយទាំងអស់ត្រូវតែបរិភោគអាហារឲ្យបានគ្រប់គ្រាន់ណាបរិភោគអាហារបានត្រឹមត្រូវជាពិសេសបាទតាក់ទងជាមួយនឹងថ្នាំវីតាមីន folic acid ជាមួយនឹងជាតិដែកម្ដាយទាំងអស់ត្រូវតែបន្តការបរិភោគហើយជៀសវាងការប្រួយបារម្ភព្រោះថាពេលណាយើងមានកូនអញ្ចឹងយើងមានការខ្វល់ខ្វាយផ្សេងៗអញ្ចឹងយើងរកវិធីណាដើម្បីកាត់បន្ថយការប្រួយបារម្ភរបស់យើងបាទហើយយើងត្រូវញ៉ាំអាហារឲ្យបានញឹកញាប់ប៉ុន្តែកុំញ៉ាំឆ្អែតឆ្អែតពេកយើងញ៉ាំច្រើនដងប៉ុន្តែតិចតិចណាហើយយើងព្យាយាមបរិភោគទឹកឲ្យបានច្រើនដើម្បីសម្រួលកុំឲ្យយើងក្អួតចង្អោហើយក៏ជៀសវាងអាហារដែលមានក្លិនខ្លាំងដែលគាត់ដែលធ្វើឲ្យយើងមានការក្អួតចង្អោបាទហើយការស្រូបយកខ្យល់បរិសុទ្ធនៅកន្លែងផ្សេងផ្សេងឬក៏តាមវាស្រែវាអីហ្នឹងក៏ល្អដែរព្រោះជួយសម្រាប់អារម្មណ៍របស់គាត់ហើយក៏ជួយដល់សុខភាពរបស់គាត់ដែរបាទបាទហើយនៅក្នុងកំឡុងពេលដែលមានផ្ទៃពោះនោះគឺចាំបាច់ណាជៀសវាងកុំឲ្យឆ្លងពីជំងឺផ្សេងៗជាពិសេសអ្នកដែលមានឈឺយើងព្យាយាមជៀសឲ្យឆ្ងាយដូចជាជំងឺផ្ដាសាយជំងឺស្អូតជំងឺកញ្ជ្រឹលនឹងជំងឺមួយចំនួនទៀតយើងព្យាយាមជៀសវាងកុំឲ្យយើងមានជំងឺឆ្លងព្រោះពេលដែលយើងមានជំងឺឆ្លងបាទគឺពិបាកក្នុងការព្យាបាលឬក៏អាចប៉ះពាល់ដល់ទារកដែរបាទហើយតើយើងត្រូវធ្វើអ្វីខ្លះណាតើយើងអាចហាត់ប្រាណបានដែរទេសម្រាប់ការហាត់ប្រាណ
ស្ត្រីវាមិនអីបញ្ហាទេប៉ុន្តែយើងធ្វើការហាត់ប្រាណណាដែលងាយស្រួលនិងមិនធ្ងន់ធ្ងរខ្លាំងដូចជាការជិះកង់ដំបូងឡើយវាល្អប៉ុន្តែវាអាចគ្រោះថ្នាក់ដែរបើសិនជាគាត់អាចដួលជិះសេះអីយើងជិះវៀងផងដែរបាទហើយយើងត្រូវជិះវៀងការសូណាស្ទីមដើម្បីស្បែកស្អាតហ្នឹងព្រោះកម្ដៅហ្នឹងវាអាចប៉ះពាល់ដល់ទារករបស់យើងនៅក្នុងផ្ទៃហើយការលេងបែងតអិលហើយហ្នឹងក៏អត់ល្អដែរព្រោះយើងអាចនឹងប៉ះទង្គិចដល់ទារកនៅក្នុងផ្ទៃរបស់យើងនឹងជៀសវាងពីការមុជទឹកណែមុជចូលទៅក្នុងទឹកព្រោះហ្នឹងវាអាចតាក់ទងទៅនឹងប្រព័ន្ធឧស្ម័នអុកស៊ីសែននិងមណ្ឌលឧស្ម័នក្នុងខ្លួនយើងអាចឲ្យម្ដាយគាត់មានបញ្ហាហើយទ្រូមានបញ្ហាដែរបាទអញ្ចឹងថ្ងៃនេះវីដេអូខ្ញុំមានប៉ុណ្ណឹងទេហើយសូមអរគុណសម្រាប់ការទស្សនាសូមជួយចុច Like Subscribe និង Share វីដេអូនេះផងហើយសូមអធិស្ឋាននៅរាល់ទាំងកំហុសដោយចេតនាឬអចេតនានៅពាក្យពេចន៍ណាមិនសមរម្យបាទអញ្ចឹងថ្ងៃនេះសូមអរគុណសូមជម្រាបលាបាទ